ហើយសម្រាប់មានអ្នកចាំទីវុនវិចិត្រមានគំសុថនមមរាវុធីគង្សស្រស់ហនសេហាហេងបុរាប្រាក់ព្រឹមបាទស៊ុនពរវត្តឌីមម៉ង់បាទសុំសាន់និងកលាកលគួយនរៈសក្តាអញ្ចឹងនេះគឺជាដប់មួយអ្នកដំបូងបាទសម្រាប់ក្រុមទាំងពីរបាទហើយឯសន្តានរបស់ព្រះវិហារបាទម្ចាស់ផ្ទះហើយខៀវខោខ្មៅស្រោមជើងសបាទហើយអ្នកចាំទីពណ៌លឿងបាទហើយដលៃសម្រាប់ខេត្តសៀមរាប បាទហើយក្រហមខោខ្មៅស្រោមជើងក្រហមអ្នកចាំទីមានពណ៌ខ្មៅបាទនេះសម្រាប់អ្នកចាំទីលេខ25សូដារាវុធរបស់ខេត្តបាទព្រះវិហារបាទជាមួយនឹងការដឹកនាំបាទក្រុមបាទគឺគ្រូបង្ហាត់ខាងខេត្តព្រះវិហារលោកហោមវិសាលជាមួយអ្នកចាត់ការក្រុមគឺលោកគង់សុគន្ធបាទដលៃខេត្តសៀមរាបអ្នកចាត់ការក្រុមគឺលោកជួនសុកវ៉ាន់ឌីបាទជាមួយនឹងគ្រូបង្ហាត់គឺលោកលីធីរ៉ា អញ្ញាកដាដឹកនាំការប្រកួតគឺមកពីខេត្រព្រៃវែងលោកហៅប៊ុនថងបាទចំនួនការអញ្ញាកដាទី1ទី2និងមន្ត្រីទី4ខិកមិនដេសិនប្រិមិតបាទកន្លែងនេះអ្នកណាជាអ្នករ៉ាប់រងចលាករលេខ11ហេងបូរ៉ាកាត់បោចូលអត់អីទេបាទជួយបានជាបន្តទៀតបាទស្លូសម្លេងចាស់ដៃគ្រប់តរពីអបអរសរសើរនុសិស្សនៅខេត្រព្រះវិហារបាទមិនហ៊ានថាសរសើរនុសិស្សបោះវិទ្យាល័យបាទថ្បៃមានជ័យតែម្ដងទេដោយសារតែបាទជួនកាលគាត់អាចបាទបងប្អូនមកពីតាមបណ្ដាស្រុកមួយចំនួនណាបាទដូចនៅចំខ្សាដូចនៅឆែបអីព្រោះມັນឆ្ងាយប្រហែលនេះពីទីរួមខេត្តបាទມັນឆ្ងាយប្រហែលនេះពីទីរួមខេត្តអញ្ចឹងគាត់អាចចូលរួមទស្សនាបានបាទឥឡូវទស្សនាការប្រកួតជាបន្តគប់បាល់ទូ២ប្រធានក្រុមខេត្តព្រះវិហារជាមករាបាទកីឡាករលេខ 13 បាទបាល់គប់ចូលក្នុងប្រអប់គ្រោះថ្នាក់រកការសុតសុតមួយជើងស្រាលស្រាលអត់អីទេបាល់កន្លែងនេះអ្នកចាំទីវុនវិចិត្ររបស់ខេត្តសៀមរាបមកជីបាទឥឡូវទស្សនាការប្រកួតជាបន្តបាទទស្សនាការប្រកួតជាបន្ត free kick សុតមួយជើងបាល់បំពោងផុតទៅលើទៅហើយបាទសល់បាល់ goal kick បាទពីអ្នកចាំទីបាទរបស់ខេត្តព្រះវិហារជាបន្តទៀតបាទប្លង់ពីអ្នកចាំទី one widget របស់ខាងរបស់ខេត្តសៀមរាបហ្វ្រីគីកបន្តិចសិនបាទហ្វ្រីគីកបន្តិចសិនសុតមកជើងអូជាបន្ទាំងជោលតមួយតឹងសូនបើការនៅមុខឲ្យខេត្តរបស់ខ្លួនបានសម្រេចពីក្រុមម្ចាស់ផ្ទះព្រះវិហារបាត់ដោយកីឡាករលេខ12បាទវ៉ាដារាបាទកីឡាករនេះខ្សែការពារ បាទកំហុសរបស់អ្នកចាំទីបន្តិចដែរគាត់ទះហើយតែគាត់អត់សវេសម្រាប់បន្ថែមគាត់គិតថានឹងគ្មានអ្នកបន្ថែមតែអត់ទេឆ្លៀតឱកាសបាទពីបាទអ្នកចាំទីផ្លេចខ្លួនបាទរត់ចូលមកបន្ថែមនេះបាទទស្សនាប្រិមត្តខ្សែការពារគាត់រៀងផែងតិចដែរលេខ4បាទទុកឱកាសឲ្យវ៉ាដារានេះមកចូលបន្ថែមបាទបញ្ចប់ទីបានសម្រេចតែម្ដងខ្សែការពារលេខ4គំសុធនរបស់សៀមរាបបាទឥឡូវមិនបន្តិចសិនប្រិមត្តទទួលសេចក្ដីជូន បាទកំពុងតែត្រៀមឡើងក្នុងការលើកចូលលើកចូលកន្លែងនេះផុតទៅហើយតែចេញបាទបន្តទៀតនៅសល់បាល់គប់ទូបន្តបាទសម្រាប់ខាងបាទខេត្តសៀមរាបតូបាច់ក៏បន្តមកឲ្យមុំរាវុធីមុំរាវុធីឲ្យទៅកីឡាករលេខ20សុំសាន់មកវិញតែមកខ្មៅមកឈិនទៅខាងក្រៅដីបាទប្រទេសហ្វីលីពីន បាទឥឡូវផ្ដាច់បាល់មកជើងឆ្វេងមកអកាសសៀមរាបតែតចូលមួយតនឹងមួយបាទកន្លែងនេះលើកមកល្អមែនតើហ្វ្រីគីកសម្រាប់ខេត្តសៀមរាបអត់ពិបាកទេសម្រាប់អ្នកតែតបាទល្អមែនតើបាញ់មិញឈប់ភ័យបាទតែតអត់មានតឹងអីតិចទេអរព្រោះចាំទស្សនារូបភាពយឺតៗហើយអ្នកចាំទីបាទសូដារាវុធក៏ឈរបាទរៀងហូចិនតិចដែរពីការ លើកបាល់ហ្វ្រីគីកហើយក៏តែតបញ្ចូលទី phoi នេះរូបភាពយឺតៗបាល់នេះក៏ល្អធ្លាក់មកចំក្បាលបាទកន្លះក៏លេខ12ដូចគ្នាប្រាក់ព្រឹមបាទរបស់ខាងខេត្តសៀមរាបនេះបាទឈ្មោះគួរថែមប្រៃក៏ទុយមួយទៀតបាទប្រាក់ព្រឹមប្រៃបើថាមុខគាត់ញ៉ាំស្រស់ប្រាក់ព្រឹមបាទកន្លះក៏លេខ12ក្រុមរបស់គេគឺហេងបូរ៉ាបាទកន្លះនេះចេញលើក្រៅរំខានទស្សនាការពីរបស់ខេត្តព្រះវិហារអត់គប់ខ្លួនឯងទេ បាទហេងបូរ៉ាបោះមិត្តរួមក្រុមបាទគប់ជាបន្តខ្លួនចូលទៅខាងក្នុងប្រៀបលក្ខណៈប្រយុទ្ធបាទកដៅសាច់ដុំក៏មានហោហែបន្តបន្តដែរសៀមរាបផ្លាស់ប្ដូរ២ហើយព្រះវិហារដូចជាមិនទាន់មានការផ្លាស់ប្ដូរទេបាទឥឡូវទស្សនាបាទកន្លែងនេះបាល់ចេញទៅខាងក្រៅ
goal kick វិញ្ញាចាំទីរបស់ខេត្តព្រះវិហារជាបន្តសោស្ដាយសម្រាប់គុំស្រស់បាទ like នៅថ្ងៃស្អែកតែរូបក្រុមបាទជាបន្តទៀតពីបាក់ខាងបាក់ខែសៀមរាបទៅហើយរកឱកាសកាត់ចូលឱកាសកន្លែងនេះមកជើងចូលតាមបាទតាមស្មើហើយក៏បើវាយបកបានសម្រេចដោយកីឡាករលេខ12ដដែលរបស់ខេត្តសៀមរាបប្រព្រឹមនាទីទី83បាទល្អមែនតើនេះការបញ្ជូនចេញពីលេខ23គុងគីនបាទហើយប្រព្រឹមជាអ្នកបន្ថែមមួយជើងបាទមួយជើងស្ដាំរបស់គេនេះប៉ែងស្អាតមែនតើដាច់ចកេះអ្នកចាំទីសូដារាវុធបានចឹងនាទីទី83ទៅហើយបាទឆ្លៀតរបូតចុងមកមកគ្រាប់សម្រាប់ខេត្តបាទព្រះវិហារបាទឥឡូវយ៉ាងណាទៅហើយប៉ះទៅកិច្ចបាទសម្រាប់កីឡាកររបស់ខេត្តព្រះវិហារបាទប៉ះទៅកិច្ចសម្រាប់កីឡាករខាងខេត្តព្រះវិហារបាទកីឡាករលេខ9ជេងដារូបាទប៉ះទៅកិច្ចច្រើនមែនទែនបាទសម្រាប់កីឡាកររូបនេះបាទចលនារបស់គេច្រើនបាទអញ្ចឹងការប៉ះទៅកិច្ចក៏ច្រើនដូចគ្នាអ្នកកដាលលោកហៅប៊ុនថងខ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការលទ្ធផលពេញម៉ោងគឺក្រុមបាល់ទាត់ខេត្តសៀមរាបយកឈ្នះក្រុមបាល់ទាត់ខេត្តព្រះវិហារ